ប្រកាន់បកប្រកាន់ពួកខាងណាឡើយនេះគឺជាប្រសាសន៍បដិសេធរបស់លោកប្រយុទ្ធច័ន្ទអូចាដោយផ្ទាល់នៅក្នុងបទសម្ភាសន៍ប្រចាំសប្តាហ៍យប់មិញដើម្បីឆ្លើយតបទៅនឹងពាក្យចរចាអារ៉ាមដែលថាលោកមេតបបានពិភាក្សាជាមួយនឹងប្រមុខបកប្រឆាំងរៀបចំធ្វើរដ្ឋប្រហារតាំងពីឆ្នាំ2016ឆ្លឹកក្នុងឱកាសនោះលោកប្រយុទ្ធច័ន្ទអូចាបានរំលឹកប្រមានហាមឃាត់មិនឲ្យមានសន្តិការណ៍នយោបាយឬក៏ការប្រមូលមូលនិធិដើម្បី
ដែលមានការប្រកាសថាប្រទេសកម្ពុជានឹងបន្តគ្រប់គ្រងប្រទេសរយៈពេលយូរទៅមុខទៀតពីព្រោះអាចនឹងមានការបោះឆ្នោតនៅក្នុងខែក្រោយសភាជាតិក៏នឹងត្រូវតែងតាំងនៅខែកញ្ញាសម្រាប់បង្ការរដ្ឋាភិបាលអន្តរកាលបន្ទាប់មកទើបមានបង្កើតក្រុមប្រឹក្សាកំណែទម្រង់ដើម្បីតាក់តែងរដ្ឋធម្មនុញ្ញសម្រាប់ចុងក្រោយមុននឹងឈានដល់ការបោះឆ្នោតនៅ៣ខែក្រោយរដ្ឋធម្មនុញ្ញចុះជាធរមាន របបសឹកដែលទំនងជានឹងបន្តគ្រប់គ្រងប្រទេសរយៈពេលយូរទៅមុខទៀតពីព្រោះបើតាមខ្លឹមសារលំអិតនៃរដ្ឋធម្មនុញ្ញម្ដងអាសន្នដែលធ្លាយចេញមកលើសារព័ត៌មាននៅក្នុងស្រុករបបដឹកនាំយោធានិងរក្សាទុកដដែលដោយមានលទ្ធភាពចេញក្របផ្សេងៗដែលមានពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខហើយរដ្ឋាភិបាលបន្តអាសន្ននិងស្ថិតនៅក្រោមអំណាចរបស់ពួកយោធា ក្រុមប្រឹក្សាសភាដែលនឹងត្រូវបង្កើតឡើងមានសមាជិកពីរយនាក់តែងតាំងដោយយោធាសមាជិកពាក់កណ្ដាលគឺជាមន្ត្រីកងទ័ពសកម្មមានឋានន្តរៈតែម្ដងប្រសិនបើព័ត៌មាននេះគឺជាការពិតនោះប្រទេសថៃកំពុងតែបោះជំហានដើរថយក្រោយគួរឲ្យកត់សម្គាល់វិលទៅរករបបផ្ដាច់ការដោយទស្សវត្សឆ្នាំ1960ឆ្នាំ1960កាលពីរដ្ឋប្រហារឆ្នាំ2006ក្រុមយោធាបានផ្ទេរអំណាចយ៉ាងឆាប់រហ័ស ទៅឲ្យរដ្ឋាភិបាលស៊ីវិលដែលឈរជើងដឹកនាំប្រទេសយ៉ាងឯករាជ្យ ឥឡូវក្រុមកងទ័ពទំនងជាមានបទពិសោធន៍ហាក់ចង់កាន់កាប់តំណែងដឹកនាំប្រទេសរហូតត្រឹមទៅមានន័យផែនការរៀបចំការបោះឆ្នោតរយៈពេល1ឆ្នាំខាងមុខសេរីភាពរបស់ប្រជាពលរដ្ឋក៏ត្រូវបានរឹតបន្តឹងក្រោមហេតុផលតែមួយគឺស្ដារសម្ដាប់ធ្នាប់សង្គមនិងសេចក្តីសុខប្រជាជន